ជាអតីតបុគ្គលិកធ្វើនៅស្ថាប័ន A ខ្ញុំហ៊ាននិយាយថាឲ្យតែក្លាហានដើរចេញពីតំបន់សុវត្ថិភាពគ្រប់គ្នានឹងមានឱកាសដូចគ្នាគឺឱកាសបានរីកលូតលាស់ធំបាទគ្រប់គ្នាចាប់អារម្មណ៍ Nova Vera scan QR code នេះតាក់ទងមកខ្ញុំធានាបរិយាកាសការងារផ្សាយពីទីនេះឆ្ងាញ់ណាស់ប្រខែកច្បាច់ជាខ្ពស់ជាងនេះចូលរួមនឹង Nova Vera រកឃើញខ្លួនឯងម្ដងទៀតព័ត៌មានចាក់ផ្សាយត្រូវការសម្រួលបន្តិចត្រូវហើយកែកុនបន្តិចទៀតពាក្យពេចន៍ត្រូវនិយាយល្អហើយគ្រាន់តែរៀងនៅស្ទើរបន្តិចហើយបន្ថែមការបញ្ចូលសម្លេងនៅត្រង់នេះផងចាងជាយិនហេហ្វៃឮថាឯងមកទីនេះចង់ប្រមាញ់មនុស្សរបស់ខ្ញុំមកដៃទៅទេតែគុជមកកៅក៏អត់ទិញមកផ្ញើអត់ចិត្តអីបន្តិចសោះគ្រាន់តែចូលមកលេងប៉ុណ្ណោះតាមស្រួលទៅនៅទីនេះមិនមានការបែងចែកបកពួកឬចង់បានមុខមាត់អីទេកំណត់អតីតបុគ្គលិកស្ថាប័ន S របស់ឯងនាងនឹងប្រានៅទីនេះមិនបានផលតែពួកយើងមានរបបមូលធននិយមគ្រប់គ្នាប្រឹងធ្វើការទាំងប្រាក់ខែអ្នកណាក៏ដឹងលក់ទាំងកម្លាំងចិត្តនិងចំណូលចិត្តអញ្ចឹងមកលក់ជាមួយខ្ញុំយ៉ាងហោចណាស់លក់បានថ្លៃជាងមុនមានតម្លៃជាងមុនមានតម្លៃឬអត់កំតាន់អានិយាយអីខ្ញុំជឿជាក់លើមនុស្សរបស់ខ្ញុំអញគួរតែដឹងច្បាស់ហើយអញមកទីនេះគ្រាន់តែសម្ដែងឲ្យម្ដាមមើលឥឡូវការសម្ដែងចាប់ហើយខ្ញុំថានាងយល់ច្រឡំនឹងម្ដាមហើយគាត់ចង់បានអ្នកមានសមត្ថភាពមែនគ្រប់គ្នាធ្វើការក្នុងវិស័យព័ត៌មានដែលប្រាស់បេះដូងធ្វើការឲ្យបានត្រឹមត្រូវគាត់ស្វាគមន៍ដោយរីករាយបំផុតខ្ញុំមានអ្នកពូកែច្រើនតែអញតាក់ទិញពួកគេបានឬក៏អត់មិនដឹងទេខ្ញុំជាមនុស្សចិត្តទូលាយណាស់បើសិនជាមាននរណាត្រូវនាងបញ្ចុះបញ្ចូលបានខ្ញុំមិនខ្វល់ទេតែត្រូវប្រកាសថាមិនទៅយកខ្សែស្អុយហើយកុំត្រឡប់មកវិញយំសៅបងម៉ែនខ្ញុំមិនទៅទេបានហើយពួកយើងមិនទៅឡើយមិនចាប់អារម្មណ៍ក៏មានឡើយទេអ្វីដែលខ្ញុំនិយាយថ្ងៃនេះជាពាក្យចេញពីចិនហេហ្វៃបងតែងចង់ឲ្យខ្ញុំខ្លាចជាកម្លាំងទី3មែនទេឥឡូវខ្ញុំកំពុងធ្វើហើយតែខ្ញុំមិនចង់ធ្វើការឆ្លោះគ្នាដូចជាក្រុមរបស់ចចឬតបរបស់មែនទេទៅវិញក្រៅពីស្ថាប័នបែបប្រពៃណីដូច SNK និងព័ត៌មានឯករាជ្យដូចគ្រប់គ្នាយើងនឹងផ្ដល់ឲ្យទស្សនិកជននៅជម្រើសទី3ដែលជាជម្រើសរឹងមាំនិងគួរឲ្យទុកចិត្តបំផុត Goodឲ្យអស់លទ្ធភាពចុះល្អបំផុតគួរទុកផ្លូវក្រោយឲ្យខ្លួនឯងខ្លះគ្រប់គ្នាគិតតាមស្រួលចុះរួចចាំទេរកខ្ញុំយ៉ាងម៉េចគាត់នឹងចូលមកជាពិសេសដើម្បីបើកការសម្ដែងប្រកាសជាមិនមែនឲ្យម្ដាមមើលច្បាស់ណាស់គឺរកលាវយៀនឬមករកបងក៏ថាបានអត់ទេដឹងថាហេតុអីមនុស្សម្នាទៅទិញកាសែតមើលទៀតទេទាំងដែលព័ត៌មានអនឡាញជួយបរិស្ថាននិងងាយស្រួលតំណងជាញៀនហាត់ក្លិនទឹកថ្នាំហើយមានអ្នកទិញទៅមានអ្នកលក់របស់គ្រប់យ៉ាងសុទ្ធតែមានតម្លៃរបស់វាម្យ៉ាងការអានកាសែតគឺផ្សាយតែម្ខាងគ្មានអ្នកបញ្ចេញមតិឬឆ្លោះប្រកែកគ្នាអានវាមួយមិនបង្ខំគួរឲ្យស្ដាយពួកវាចិត្តត្រូវគេបោះបង់ចោលហើយត្រូវហើយដោយភោជនីយដ្ឋានសម័យឥឡូវអញ្ចឹងគ្មានបុគ្គលិកស្កែនតែ QR code កំងអាហារខ្លះយល់ថាងាយស្រួលខ្លះថាខ្វះភាពរាក់ទាក់មានខ្លះទៀតមិនដឹងថាគេប្រើយ៉ាងម៉េចអញ្ចឹងពួកគេមិនបាច់ញ៉ាំទេមែនទេទើបខ្ញុំគិតថាភាពសុខដុមរមនាជាចំណុចរួមតែរក្សាភាពខុសគ្នាឯងអាចយល់ស្របនឹងបងម៉ែនប្រើប្រាស់ទុនបរទេសអាចបង្កផលប៉ះពាល់តែដោយឯងនិយាយអញ្ចឹងកាលណាមានទីផ្សារផលិតផលកើតចេញមានមូលហេតុណែឯងតស៊ូជាមួយ SNK មកយូរហើយតែស្ថាប័នធំនៅតែអាចឈរយ៉ាងរឹងមាំឯងចង់ឲ្យវានៅតែជាក្រុមហ៊ុនយក្សឬខ្លាំងជាងមុនសម្បូរបែបជាងមុនដើម្បីមកប្រកួតប្រជែងនឹងឯងទេអ្នកណាឈ្នះមិនដឹងតែយ៉ាងហោចណាស់ធ្វើឲ្យមានការប្រែប្រួលខ្លះបងម៉ែនចង់ឲ្យមានកំណែតម្រង់នៅ SNK មកយូរហើយតែកាលណាអ្នកស្រីហ្វាំងនៅវានឹងមិនអាចទៅរួចឥឡូវនេះអាចប្រើសម្ពាធខាងក្រៅបង្ខំ SNK ឲ្យកែប្រែប
បញ្ហាបន្ទាន់ចង់មិនចង់ក៏ត្រូវតែធ្វើប្រកាសណាបងម៉ែនមានមន្ទិលពី Novus Vera ឯងថាខ្ញុំអត់ដែរខ្ញុំក៏ជាអ្នកសារព័ត៌មានដែរខ្ញុំនឹងត្រួតពិនិត្យឲ្យច្បាស់ខ្ញុំនឹងចោទសួរពីភាពជឿជាក់ពួកគេតែរឿងផ្ដាល់មូលនិធិដំបូងវាជាការពិនហើយឱកាសគឺជាការពិតបើមិនសាកគួរឲ្យស្ដាយល្អពេកឡើងមិនចង់ជឿអីប្រហែលហើយតែខ្ញុំរៀនពីឯងចង់ធ្វើជាស្រីល្ងងម្ដងក៏សាងស្ថាប័នព័ត៌មានល្អឥតខ្ចោះដោយដៃខ្លួនឯងតាមពិតទៅការធ្វើជាស្រីល្ងងក៏សប្បាយចិត្តម្យ៉ាងដែរទីបំផុតខ្ញុំយល់អារម្មណ៍ឯងហើយខ្ញុំរីករាយជំនួសអ្នកគ្រូខ្ញុំគាំទ្រអ្នកគ្រូធ្វើស្រីល្ងងអរគុណអញ្ចឹងយ៉ាងម៉េចចូលរួមធ្វើស្រីល្ងងជាមួយគ្នាអត់ហាឯងភ្លេចហើយហ៎កាលនោះនៅ SNK ខ្ញុំតាំងចិត្តថានឹងអូសឯងចេញពីផ្នែកប្លុកមកផ្នែកព័ត៌មានទូរទស្សន៍វិញព្រោះខ្ញុំជឿជាក់ឯងឥឡូវក៏ដូចគ្នាខ្ញុំដឹងឯងមិនដាច់ចិត្តពី Open Platform តែខ្ញុំសួរឯងតែមួយសំណួរទេពេលនេះ Open Platform កំពុងរងចាំមើល Novus Vera តើជាគំនិតរបស់បងម៉ែនឬគំនិតឯងច្បាស់ណាស់ថាឯងជាស្ថាបនិកហេតុអីក៏ធ្លាក់ទៅក្នុងដៃអ្នកដទៃទៅវិញខ្ញុំមិនមែនញុះញង់ទេគ្រាន់តែចង់ឲ្យឯងគិតឲ្យច្បាស់វេទិកាមហាជននៅដើរតាមបំណងឯងពីមុនទៀតទេជាស្ថាបនិកមិនអាចនិយាយអ្វីបានផងតើការសម្រេចចិត្តនៅមានន័យអ្វីទៀតតាមពិតមិនបាននិយាយខ្ញុំឃ្លានហើយគិតតាមស្រួលចុះទៅកំងឯងញ៉ាំសិនញ៉ាំភីសាល្អទេឯងចូលចិត្តត្រីឈីត្រូវទេយកមួយគ្រាន់អត់ទេចូលមកលោកប្រធានរកខ្ញុំហ៎ផ្នែកវិនិយោគហុងកុងសម្រាប់ផ្ដល់ការលើកទឹកចិត្តផ្នែកពន្ធដល់ក្រុមហ៊ុន Novus Vera គម្រោងនេះនាងមិនចាំបាច់ធ្វើទៀតទេខ្ញុំចង់ដឹងថាខ្ញុំធ្វើអី comment ទេខ្ញុំអត់ជ្រៀតជ្រែករឿងផ្ទាល់ខ្លួននាងទេតែសង្ឃឹមថានាងរៀបចំរូបភាពខ្លួនឲ្យបានល្អទំនងត្រីកោណអាចពាក់ព័ន្ធនឹងការខុបខិតគ្នារវាងរដ្ឋាភិបាលនិងអាជីវកម្មការដែលមន្ត្រីព័ត៌មានស៊ូស៊ីឈីងទទួលកាដូពីតំណាង Novus Vera ជាម៉ាដាមយីនជាការសោកប៉ាន់ឬអត់នោះយើងមានតែប្រកល់ទៅឲ្យ ICAC តែខ្សែកនោះបានធ្លាក់ទៅលើដៃសិស្សប្អូននាងកញ្ញាចាងជេយីនដែលបង្កឲ្យមានការងឿឆ្ងល់ណាស់ម្យ៉ាងយើងបានដំណឹងថាទេពធីតាសិចស៊ីបានចែកផ្លូវគ្នាជាមួយស្វាមីហើយខ្ញុំទុករបាយការណ៍នៅទីនេះនិងចាប់ផ្ដើមប្រគល់ការងារតែខ្ញុំត្រូវតែបញ្ជាក់គ្រប់ពាក្យពេចន៍ដែលនាងនិយាយគឺមិនពិនខ្ញុំទៅធ្វើការវិញហើយម្យ៉ាងទៀតស្ត្រីជោគជ័យម្នាក់ដែលធ្លាប់មានរឿងអាស្រូវជាជនទី3នៃជីវិតគ្រួសារមេរបស់ខ្លួនស្ត្រីម្នាក់នេះបានបែកពីមិត្តប្រុសជាមេធាវីហើយក៏នៅលាវរហូតមកតើនឹងមានប្រយោជន៍ពាក់ព័ន្ធអ្វីខ្លះយើងនឹងរងចាំមើលបន្តទៀតឆាប់រញ៉េរញ៉ៃនឹងមិត្តខ្ញុំទៀតទេឯងជាអ្នកសារព័ត៌មានប្រើប្រាស់ពាក្យសម្ដីឲ្យបានត្រឹមត្រូវផងរញ៉េរញ៉ៃមានន័យថាម៉េចលក់លឿនតាមរំខានឬសំដៅលើអ្វីផ្សេងពួកនោះផ្សាយព័ត៌មានឥតប្រយោជន៍ឲ្យអ្នកមើលជឿទាំងងងឹតងងុលអញ្ចឹងតាបានប្រព័ន្ធផ្សព្វផ្សាយនៅហុងកុងអន់យ៉ាងហ្នឹងបានអញ្ចឹងខ្ញុំឲ្យឱកាសម៉ាក់បកស្រាយត្រូវហើយម៉ាក់បានឲ្យខ្សែកទៅចាងជេយីនខាធីគ្រាន់តែជាអ្នកផ្ដល់យោបល់ប៉ុណ្ណោះម៉ាក់ទិញចេញលុយខ្លួនឯងមានរបាយការណ៍កាត credit ជាផុសតាងរឿងអញ្ចឹងក៏អាចយកធ្វើព័ត៌មានបានដែរមិនខ្លាចត្រូវគេសើចចំអកទេខ្ញុំមានរឿងមួយទៀតចង់សួរម៉ាក់ដឹងហើយឯងស៊ើបរឿងពានរង្វាន់មួយរយៈហើយឯងចង់ដឹងរឿងពី IVក៏ប៉ុន្តែម៉ាក់ក៏ដូចគ្នាអ្វីក៏មិននិយាយនេះបានន័យថាខ្ញុំស៊ើបត្រូវទិសដៅហើយខ្វះតែមួយជំហានទៀតប៉ុណ្ណោះខ្ញុំប្រមាថដឹងមុនបើជាការពិតខ្ញុំនឹងផ្សាយតាំងពិតរបស់ឯងចង់បានមាននៅក្នុងនេះទាំងអស់បើឯងសួរម៉ាក់ឲ្យស្រួលបួលតែបន្តិចម៉ាក់ច្បាស់ជាឲ្យឯងតែឯងអត់ទីចេះតែចង់ឆ្លោះជាមួយម៉ាក់ដោយសម័យឯងនៅក្មេងឈាមរាវតតែធ្វើឲ្យម៉ាក់ខឹងទៅសប្បាយចិនបាទខ្ញុំសួរម៉ាក់នឹងមើលងាយខ្ញុំអញ្ចឹងទៅហើយចុះ
ណែវិនហួយសិនម៉ាក់ជីកកាយវីដេអូកាលពីក្មេងរបស់ឯងមិនដើម្បីធ្វើបាបគឺដើម្បីឲ្យឯងប្រឈមមុខគ្មានគ្រូពេទ្យផ្លូវចិត្តឬព្យាបាលសណ្ដំអាចជួយបានទេតើតែឯងសម្រាប់នឹងអតីតកាលខ្លួនឯងទើបជួយបានយើងទាំងពីរមិនខុសគ្នាទេមានតែជំងឺអាជីពប៉ុណ្ណោះដែលអាចឈ្នះបញ្ហាផ្លូវចិត្តឥឡូវឯងហ៊ានដើរចូលដល់មិនខ្លាចអញ្ចឹងលេងអីហើយល្អណាស់បើឯងចង់បានវាយ៉ាងនេះម៉ាក់ឲ្យឯងសូមអភ័យទោសលេខដែលលោកអ្នកហៅមិនអាចតាក់ទងបានទេសូមព្យាយាមម្ដងទៀតនៅពេលក្រោយម៉ាដាមនៅឯណា ប្រធានគណៈកម្មការដាក់បន្ទុកពីរង្វាន់ថោចអេវើតឆ្នាំនេះទទួលស្គាល់ថាមានការព្រមព្រៀងជាឯកជននឹងអ្នកស្រីជីនសៀក័នបានសុំទៅជាសាធារណៈនឹងលាលែងពីតំណែងជាគណៈកម្មការគ្រប់គ្រងកម្មវិធីពីរង្វាន់យើងកំពុងសុំការបកស្រាយពីជីនសៀក័នតែខណៈដែលព័ត៌មាននេះផ្សាយចេញយើងមិនទាន់ទទួលបានការឆ្លើយតបណាមួយឡើយស្របគ្នានេះដែរក្រុមហ៊ុនមេរបស់ Novesfera បានចេញសេចក្តីបំភ្លឺមួយបដិសេធការវិនិយោគចូលផ្នែកសារព័ត៌មាននៅហុងកុងនិងបដិសេធថាជីនសៀក័នមិនមែនជាភ្នាក់ងារខ្លួនដែលរក្សាសិទ្ធិគ្រប់យ៉ាងតាមផ្លូវច្បាប់អត់ទេមិនអាចទេរឿងក្រុមហ៊ុនអឺរ៉ុបមួយសម្រាប់ដកខ្លួននិងបញ្ឈប់ការវិនិយោគលើប្រព័ន្ធផ្សព្វផ្សាយហុងកុងពួកយើងមានកិត្តិយសដោយមានវត្តមានសមាជិកក្រុមប្រឹក្សាភិបាល SNK គឺលោកស្រីលួលីឆាំងមកចែករំលែកជាមួយយើងនៅថ្ងៃនេះសួស្តីអ្នកស្រីហ្វាំងសួស្តីខ្ញុំជឿជាក់ថាការប្រកួតប្រជែងនាំមកនូវការរីកចម្រើនហុងកុងគឺជាទីផ្សារសេរីពួកយើងស្វាគមន៍គ្រប់វិនិយោគិនចូលរួមកាន់តែច្រើនវានឹងផ្ដល់ជម្រើសកាន់តែច្រើនដល់អ្នកទស្សនាកម្មវិធីនានាក៏មានជ្រុងជ្រោយកាន់តែសម្បូរបែបនិងធ្វើឲ្យវិស័យព័ត៌មានវិបុលភាពតែប្រព័ន្ធផ្សព្វផ្សាយមិនមែនគ្រាន់តែជាកន្លែងសម្រាប់សម្រេចក្តីស្រមៃទេវាគឺអំពីការប្រតិបត្តិការជាក់ស្ដែងមិនថាតំបន់ណាឬក៏ប្រទេសណាហើយក៏មិនថាវាមានទំហំប៉ុណ្ណានោះដែរនៅពេលដែរអ្នកមកដល់កន្លែងថ្មីអ្នកត្រូវតែចាប់ផ្ដើមពីចំណុច0ឡើងវិញមុននឹងសម្រេចចិត្តវិនិយោគត្រូវតែធ្វើការស្រាវជ្រាវទីផ្សារឲ្យបានច្បាស់លាស់ដើម្បីស្វែងយល់ពីទីផ្សារក្នុងស្រុកឲ្យបានស៊ីជម្រៅតើអ្នកឈានមុខគេក្នុងវិស័យនេះមានឥទ្ធិពលខ្លាំងកម្រិតណាតើប្រាក់ចំណេញមានកម្រិតណាតើគុណភាពត្រូវតែខ្ពស់ដល់កម្រិតណាដើម្បីដណ្ដើមបានចំណែកទីផ្សារជំហានត្រៀមលក្ខណៈទាំងនេះมันអាចមើលរំលងបានឡើងខ្ញុំដើរក្នុងវិស័យនេះច្រើនទសវត្សរ៍ហើយខ្ញុំមើលឃើញក្រុមហ៊ុនជាច្រើនទាំងមកទាំងទៅទាំងឡើងទាំងចុះចង់មកចាក់គ្រឹះនៅហុងកុងឲ្យរឹងមាំមិនមែនជារឿងងាយស្រួលទេចុះបើមានស្ថាប័នមួយណាចង់វិនិយោគលើវិស័យព័ត៌មាននៅហុងកុងតើលោកស្រីមានដំបូន្មានអ្វីខ្លះដល់ពួកគេមិនថាមានដើមទុនប៉ុណ្ណាទេត្រូវសុំអាជ្ញាប័ណ្ណជាមុនសិនរួចសឹមចាប់ផ្ដើមធ្វើការផ្សព្វផ្សាយបែបនេះទើបសមរម្យអត្ថបទបងច្បាស់ណាស់ថាមានបង្កប់នៅរបៀបវារៈវាបកទៅកាន់ម្ដាមនិងដាក់ទណ្ឌកម្មដល់ចាងជាយានដើម្បីការពារអាជីវកម្មអ្វីក៏មានទំនាស់ផលប្រយោជន៍ដែរបងហ៊ានប្រាប់ឯងយ៉ាងច្បាស់ថាអត់ទេគ្មានកំណត់កូដដែររបៀបវារៈសម្ងាត់ខ្ញុំវិនហុយសិនផ្សាយតែការពិតមួយគត់ឲ្យតែពិតគឺផ្សាយ
ម៉ាដាមក៏ជាជនរងគ្រោះក្នុងហេតុការណ៍នេះគាត់ក៏មានសម្ពាធដែរបងកំពុងជន់ពន្លិចគាត់នេះជាភាពលំអៀងនិងមិនសុក្រិតខ្ញុំអនុវត្តពេលនីតិវិធីត្រឹមត្រូវគ្រប់បែបយ៉ាងនិងផ្ទៀងផ្ទាត់ការពិតគ្រប់បន្ទាត់ខ្ញុំបានផ្ដល់ឱកាសឲ្យគាត់បកស្រាយឥឡូវគាត់ធ្វើជាបាត់ខ្លួននិងព្យាយាមគេចវេះខ្ញុំមានតែត្រូវបង្ខំគាត់ឲ្យចេញចង់ចាងជាយានហេតុអីត្រូវកំទេចក្តីសម័យគាត់ខ្ញុំចង់ជួយឲ្យចាងជាយានរក្សាចំហខ្លួនឯងរឹងមាំតែបញ្ហាគឺស្ថិតនៅលើខ្លួននាងផ្ទាល់ពិភពលោកក្នុងខួរក្បាលនាងមិនមែនជាការពិតទេទោះជាគ្មានខ្ញុំក៏ដោយក៏គ្មានក្រុមហ៊ុនណាបំពេញបំណងនាងដែរកំណត់នាងមិនអាចខ្លាចជាការពិតឡើយយូរឬឆាប់គង់តែត្រូវរលាយបាត់ខ្លួនឯងខ្ញុំគិតថារបាយការណ៍នេះគ្មានផ្ដល់ផលអ្វីក្រៅពីខូចខាតទេមនុស្សពីរនាក់រងការវាយប្រហារយ៉ាងដំណំវិស័យទាំងមូលប្រាជ្ញជាគ្មានសង្ឃឹមការរំពឹងទុកអ្នកហុងកុងក៏រលាយសាបសូន្យលេយីនអ្នកខ្លួនឡើងវានិយាយឬអត់គឺជាការសម្រេចផ្នែកអាជីវកម្មមិនមែនផ្លាស់ប្ដូរដោយសារខ្ញុំផ្សាយមិនមែនដោយសារណាទាំងអស់ផលប្រយោជន៍នៅពេលក្រោយរឿងនេះវាមិនរំជើបដោយសារតែអ្នកព័ត៌មានម្នាក់ឬក៏អ្នកមើលម្នាក់នោះទេបើអញចង់ជួយពួកគេមែនក៏មិនស្ដីបន្ទោសខ្ញុំទៅសួរ Novesfera ថាហេតុអីបានជាពួកគេស្លាប់តែប្រែកន្លះនៅមានទៀតអនាគតនៃវិស័យនេះគឺស្ថិតនៅក្នុងដៃពួកយើងមិនមែនអ្នកក្រៅមកផ្ដល់ក្តីសង្ឃឹមនោះទេជំនួសឲ្យការទៅអង្វរគេយើងគួរតែរួមដៃគ្នាត្រួតត្រៃផ្លូវដើររបស់ខ្លួនឯងដោយផ្ទាល់ដៃខ្លួនឯងពួកលោកធ្វើអីនៅទីនេះតើមានរឿងអីទំនងជាមានបញ្ហាប្រព័ន្ធភ្លើងហើយអอฟហ្វិសអ្នកនាងត្រូវប្រើប្រាស់សម្រាប់ការជួសជុលខ្ញុំមិនឃើញការប្រកាសទេលេខាធិការកំពុងត្រៀមប្រកាសចុះហេតុអីត្រូវជាអอฟហ្វិសខ្ញុំសុំទោសថ្នាក់លើនិយាយថាបែបនេះមិនសូវរំខានដល់ការងារអញ្ចឹងរំខានប្រាប់ថ្នាក់លើវិញថាតាមសម្រួលចោះខ្ញុំមិនអីទេការងារខ្ញុំរត់ចុះរត់ឡើងរហូតមិនសូវបានអង្គុយទេកន្លែងណាក៏ខ្ញុំធ្វើការបានដែរណែច្បាស់រអត់ថានៅទីនេះទីនេះហើយជឿខ្ញុំចោះទុកចិត្តប្រូសែមយើងទៅតែពួកយើងរងចាំយូរដែរហើយគាត់មកបងជាយិនពួកយើងដាក់រីសាញឲ្យហើយក្រុមហ៊ុនបើកដំណើរការបាននៅខ្ញុំគ្មានការងារធ្វើទេខ្ញុំមានគ្រួសារត្រូវរ៉ាប់រងមានបញ្ហាបន្តិចបន្តួចយើងកំពុងដោះស្រាយចាំដំណឹងល្អពីខ្ញុំឥឡូវពួកយើងទាំងអស់គ្នាមកជុំគ្នាឲ្យឥឡូវចង់បកក្រោយក៏មិនបានបងត្រូវទទួលខុសត្រូវហើយបងថាប្រាក់ខែកើន 30% ទើបខ្ញុំព្រមបដូរមកទីនេះឥឡូវបានន័យថាម៉េចឥឡូវសូម្បីអាស័យដ្ឋានកន្លែងធ្វើការក៏មិនដឹងខ្ញុំត្រូវបងមួយទៀតថ្ងៃណាប្រាប់ឲ្យច្បាស់បន្តិចទៅចាំចាំខ្ញុំសុំទោសដែលធ្វើឲ្យគ្រប់គ្នាបារម្ភសរុបមកទម្រាំខ្ញុំដោះស្រាយរឿងនេះខ្ញុំនឹងមិនត្រឡប់ទៅធ្វើព័ត៌មានខ្ញុំក៏គ្មានការងារធ្វើដោយគ្រប់គ្នាដែរឥឡូវនេះពួកយើងជិះទូកតែមួយបើទូកលិចធ្លាយខ្ញុំនឹងលិចទៅជាមួយគ្រប់គ្នាជឿខ្ញុំម្ដងទៀតទៅធ្វើមិនទៅមែនហើយគាត់ទៀតអត់តែចាំទៅអេរកឃើញគាត់ទេបានន័យថាអត់ហើយអូយដំបងគិតថាមនុស្សប្រុសទុកចិត្តមិនបានឥឡូវមនុស្សស្រីក៏ដូចគ្នានិយាយផ្អែមដូចទឹកខ្មុំចុងក្រោយជាសាច់ស្អុយអេរាល់ថ្ងៃថ្នាក់លើខ្ញុំសុំការបកស្រាយរហូតឥឡូវមនុស្សបាត់ខ្លួនខ្ញុំនិយាយអីបានឯងប្រឈមនឹងមេតែម្នាក់ខ្ញុំវិញមួយថ្ងៃទាំងទេចូលទាំងផ្ញើសារចូលរាប់រយហើយមនុស្សផ្សេងនៅស្ថាប័នផ្សេងសុំការបកស្រាយចុងក្រោយខ្ញុំដោយពួកគេអញ្ចឹងដឹងរឿងតាមព័ត៌មានខ្ញុំនិយាយអីបានខ្ញុំវិញត្រូវប្រឈមនឹងគ្រប់គ្នានៅហុងកុងការងារខ្ញុំមិនស្រួលនឹងសាមញ្ញដោយឯងគិតទេអញ្ចឹងយ៉ាងម៉េចបន្ទាប់ទៀតឯងគិតធ្វើម៉េចពួកយើងលើកទង់ជ័យធំរួចហើយអ្នកដែលខ្ញុំអូទាញមកបកក្រោយមិនបានការបង្កើតស្ថាប័នថ្មីជារឿងដែលត្រូវធ្វើបោះជំហានម្ដងមួយជំហានជាមួយសាច់ប្រាក់មនុស្សនិងគេឈ្មោះដែលយើងមានក្នុងដៃបំភ្លេចរឿងចុងក្រោយនោះទៅវាគ្មានសល់អ្វីទេផ្ដោតលើរឿងសាច់ប្រាក់និងមនុស្សវិញអញ្ចឹងត្រូវប្រឹងរកមូលនិធិបន្ថែមថ្មីត្បិតមិនអាចប្រៀបនឹងក្រុមហ៊ុនធំតែប៉ុស្តិ៍អនឡាញតូចមួយយើងល្មមគ្រប់គ្រងបានឯងគ្រាន់តែចង់បើកវេទិកាមួយមានតែម៉ាស៊ីនមួយគ្រាន់ហើយមើលທາງជាយោទៅឯងគ្រាន់តែចង់បានមូលនិធិធំមួយព្រោះចង់ផ្គត់ផ្គង់អ្នកដែលឯងបានអូទាញមក
តែនិយាយត្រង់ចុះបដូរការងារទទួលខុសត្រូវហានិភ័យខ្លួនឯងបើពួកគេមិនអាចរស់បានគួរតែរកការងារថ្មីទៅឯងមិនបាច់ទូរែកទាំងអស់ទេតែខ្ញុំបានចូលរួមចំណែកជំរុញរឿងនេះពួកគេទុកចិត្តខ្ញុំមិនឲ្យខ្ញុំជួយយ៉ាងម៉េចឯងនៅចង់ជួយគេទៀតទេចុះនរណាជួយពួកយើងជួយខ្លួនឯងឲ្យបានសិនទៅនោះជាភាពខុសគ្នារវាងឯងនិងខ្ញុំសម្រាប់ឯងពួកគេគ្រាន់តែជាតួលេងតែខ្ញុំនិយាយជាមួយពួកគេផ្ទាល់រៀបចំពួកគេឲ្យធ្វើការផ្សេងគ្នានោះជាមនោសញ្ចេតនានោះហៅថាត្រូវអារម្មណ៍គ្រប់គ្រងបានអូខេមិនបាច់និយាយពីអារម្មណ៍និយាយផែនការមកយើងអាចទៅជួបផ្នែកហុងកុងពីនិញមើលថាតើមូលនិធិឯកជនណាចង់វិនិយោគក្នុងវិស័យផ្សព្វផ្សាយដែរឬអត់ចំណែកពួកនោះបញ្ជូនឈ្មោះទៅក្រសួងកាងារបើឯងធ្វើវាមិនចេញពីចិនក្រុមអ្នកអត់ការងារធ្វើនិងបាតកម្មខាងក្រៅការិយាល័យរដ្ឋាភិបាលឯងនឹងត្រូវស្ដីបន្ទោសអញ្ចឹងបញ្ជូនទៅឲ្យបេនទៅគេធ្លាប់ថានឹងទទួលយកគ្រប់គ្នាដែលចេញពី SNK ខ្ញុំដឹងថាអារម្មណ៍ខ្ញុំនៅពេលនេះមិនសូវល្អតែនេះជាមូលហេតុដែលយើងត្រូវតែប្រឈមមុខនឹងវាបើសូម្បីតែឯងនិងខ្ញុំទប់មិនចង់រួចវិស័យទាំងមូលនឹងត្រូវវិនាសខ្ញុំមិនរំពឹងថាឈ្នះទេតែនឹងព្យាយាមខាត់ឲ្យតិចបំផុតក្រុមហ៊ុនប្រឹក្សាយោបល់ផ្នែកធនធានមនុស្សបានស្ទង់មតិលើក្រុមហ៊ុនចំនួន200ចន្លោះខែមេសានិងខែសីហា 68% មានទំនោរចង់ឡើងប្រាក់ខែបំណាច់ឆ្នាំឬដើមឆ្នាំក្រោយក្នុងកម្រិត 5.2% តែក្រោយមកមានរលកស៊ូណាមីហិរញ្ញវត្ថុពួកគេស្នើម្ដងទៀតនៅខែនេះការដំឡើងជាមធ្យមបានធ្លាក់ចុះមកត្រឹម 3.3% យប់ហើយមិនតាន់ទៅវិញនៅមើលទូរទស្សន៍និងមើលនាងដែរត្រូវហើយនៅតែជីកកកាយរឿងក្តីម្ដាមទៀតយ៉ាងម៉េចដល់វេនមកបដាខ្ញុំម្ដងហើយអត់ទេគ្រាន់តែឃើញនាងហាក់ដូចជាមិនសូវមានប្រតិកម្មអីសោះអញ្ចឹងចង់ឲ្យធ្វើយ៉ាងម៉េចឬក៏សួរថាខ្ញុំអាចធ្វើអ្វីបានទូរស័ព្ទរកគាត់ទៅតែរកគាត់លួងលំគាត់សួរសុខទុក្ខគាត់អីអញ្ចឹងទៅគាត់មិនអត់ខ្ញុំរកឃើញងាយៗទេនូវេស្វេរ៉ាមិនអស់ចាស់ទេខ្សែរឿងដែលគាត់តាមដានគឺវាធំម្ដាមបាត់ខ្លួនមិនមែនដោយសារតែដេញដើររឿងនេះគឺមានគេតាមប្រមាញ់គាត់រឿងនេះធំសម្បីតែចំនួនការគាត់ក៏ស្ថិតនៅក្នុងគ្រោះថ្នាក់ធំខ្លាំងរហូតដល់បដោះម្ចាស់ពីរង្វាន់នេះបានន័យថាគូសត្រូវនឹងមិនងាយដកដៃម្ដាមក៏មិនងាយបង្ហាញខ្លួនដែរដោយសារតែរឿងធំអញ្ចឹងហើយកាន់តែគួរតាក់ទងទៅរកគាត់ក្រៃលោកគាត់ត្រូវការជំនួយអត់ទេព្រោះខ្ញុំទុកចិត្តគាត់ធ្លាប់ជួបរឿងអាក្រក់ជាងនេះទៅទៀតរឿងដែលយើងយល់ថាធម្មហិមាគាត់អាចដោះស្រាយបានក្រាញ់ធ្លាប់និយាយលេងថាខ្ញុំជាជានសៀកគាត់មិនតាន់ពេញលេញហើយគាត់ជាវិនហ៊ុយសិនវើសិនខ្លាំងបំផុតគាត់នឹងរបៀបដោះស្រាយបញ្ហាជាប់គាំងនេះនឹងពិតជាមិនបារម្ភទាល់តែសោះមែនទេខ្ញុំហ៊ាននិយាយថាលើโลกនេះខ្ញុំស្គាល់ស្ត្រីម្នាក់នេះច្បាស់បំផុតច្បាស់ជាងគាត់សម័យខ្លួនទៅទៀតយ៉ាងហោចណាស់ពេលបង្ហាញខ្លួនឡើងវិញនឹងដឹងថាគាត់និយាយត្រូវសួស្តីទាំងអស់គ្នាខ្ញុំមានព័ត៌មានដ៏ធំមហិមាមួយចង់ប្រាប់ឲ្យទាំងអស់គ្នាបានដឹងបើអ្នកកំពុងទស្សនាផ្សាយផ្ទាល់នេះអ្នកនឹងក្លាយជាជនដំបូងគេនៅហុងកុងដែលបានដឹងរឿងការដោតទុនវិនិយោគពីអឺរ៉ុបឬរឿងពេលរង្វាន់ថយអវ៉ាត់អីហ្នឹងវាពាក់ព័ន្ធអីនឹងខ្ញុំទៅគ្មានអ្នកណាចង់ដឹងទេកុំតែខ្វល់អីរបស់ខ្ញុំនេះទៅជារឿងពិតមិត្តខ្ញុំប្រាប់ខ្ញុំនាងគឺជាកេលីននៅបឋាយិកានៅមន្ទីរពេទ្យឯកជនដែលថ្លៃបំផុតនៅក្រុងហុងកុងនាងយករបាយការណ៍វិទ្យាសាស្ត្រឲ្យខ្ញុំមើលផ្ទាល់ភ្នែកជាឯកសារពិត 100% ណាក្របបែកធំបំផុតមកដល់ហើយស្ត្រីអ្នកមានបំផុតនៅហុងកុងកើតជំងឺមហារីកដំណាក់កាលទី3ហើយយ៉ាងយូររស់បានតែ6ខែទៀតទេជាស្ត្រីអ្នកមានបំផុតរូបណាទៅនាងមិនប្រាប់ឈ្មោះទេវិជ្ជាជីវៈនាងគឺរក្សាការសម្ងាត់អ្នកជំងឺចុះមិនក្បាច់ធ្លាយ៉ាងហ្នឹងកុំបន្ទោសនាងអីអញ្ចឹង channel ដែលខ្ញុំសម្ដៅលើគឺវិនហ៊ុយសិនតែម្ដងចុះស្ត្រីអ្នកមានបំផុតម្នាក់នោះតាក់ទងអ្វីនឹងវិនហ៊ុយសិនចំណុចសំខាន់ត្រង់នេះហើយគឺពិតជាពាក់ព័ន្ធគ្នាខ្លាំងណាស់ស្ត្រីអ្នកមានបំផុតនៅហុងកុងគ្រប់គ្នាប្រើដៃម្ខាងរាប់ក៏បានដែរជាម្នាក់ដែលមិនបានបង្ហាញខ្លួនជាសាធារណៈអស់ពេលយ៉ាងយូរណាស់មកហើយមិនខុសទេម្នាក់នោះគឺដៃអាណាលើកចុងក្រោយដែលយើងឃើញគាត់គឺនៅក្នុងព្រឹត្តិការណ៍សាធារណៈ3ខែមុនគ្រប់គ្នាដឹងហើយថាដៃអាណាជាមេធំហិរញ្ញវត្ថុពីក្រៅ Open Platform បើសិនជាដៃអាណាមានបញ្ហាពិតមែន
អញ្ចឹងថ្ងៃអវសានរបស់ Open Platform ក៏ចិត្តមកដល់ហើយដែរសាសម័យថាបងម៉ែនកាន់កូនចានកញ្ចាស់ដើរសំទៀនពេញទីក្រុងអោនក្បាលអង្វរកពីអ្នកគ្រប់គ្នាត្រង់មិនបានទេគួរតែចែកឲ្យគ្រប់គ្នាបានឃើញដែរមើលចុះបងម៉ែនមុខមាត់ស្លេកស្លាំងស្គមស្គាំងនិងគួរអាណិតយ៉ាងណាតើមានអ្នកអាណិតគាត់ទេខ្ញុំប្រកាសជាអត់ហើយព្រោះថាសំមុខគាត់ហើយគ្រប់គ្នាមកនេះបន្តិចណែខ្ញុំមានដំណឹងល្អនិងដំណឹងមិនល្អទាំងអស់គ្នាចង់ស្ដាប់មួយណាមុនដំណឹងល្អនោះគឺរដូវកាលចែកពានបានមកដល់ទៀតហើយនេះជាឆ្នាំទី1ដែលវេទិកាមហាជនមានលក្ខណៈសម្បត្តិគ្រប់គ្រាន់និងទទួលបានការតែងតាំងរហូតដល់11ផ្នែកផ្ទះដៃឲ្យខ្លួនឯងមួយមាន2ផ្នែកដែលខ្ញុំជឿជាក់ថាយើងនឹងឈ្នះគឺផ្នែកដែលលេចធ្លោខ្លាំងបំផុតចំណុចទី1ពានរង្វាន់អ្នកគ្រប់គ្រងព័ត៌មានឆ្នាំបំផុតគឺលោកអ៊ីអេងហ្វៃបន្ទាប់មកអ្នកអានព័ត៌មានស្ត្រីឆ្នាំវិនហ៊ុយសិនខ្ញុំឆ្នះ3ដងហើយទុកឱកាសឲ្យក្មេងចុះថ្មីម្ដងនេះខ្ញុំត្រូវបានតែងតាំងដែរហ៎វ៉ាពិតមែនសមត្ថភាពឯងដល់កម្រិតបងម៉ែនហើយអរចាណាស់ជាប់បង្គ្រប់ក៏អីសបាយម្លឹងគ្រាន់តែជាប់ឈ្មោះក៏ដូចជាឈ្នះបាត់ទៅហើយចេះដំណឹងអាក្រក់វិញនោះដំណឹងអាក្រក់នោះគឺក្រុមហ៊ុន Diana បានចេញសេចក្តីប្រកាសមួយបដិសេធមិនឆ្លើយតបនឹងពាក្យចចាមអារ៉ាមស្ត្រីអ្នកមានបំផុតកើតមហារាជជាប្រតិកម្មធម្មតាមិនមែនដំណឹងអាក្រក់ទេអាម៉ែនមានតែឯងទេដែលរសារស្មារតីច្បាស់លាស់តាមទម្លាប់ប្រព័ន្ធផ្សព្វផ្សាយមិនបដិសេធគឺទទួលស្គាល់ដោយស្ងៀមស្ងាត់រួចពាក្យថាជំងឺមហារាជនឹងត្រូវគេបំផង់ឲ្យធំបំផុតតាមដែលអាចធ្វើទៅបានហើយពាក្យថាសង្ស័យនឹងត្រូវគេបង្រួមឲ្យតូចប៉ុនសមោចអញ្ចឹងទើបមានអាជឿខ្នងបង្អែកមានបញ្ហាឆ្កែជាច្រើននឹងងាកមកព្រុសដាក់ Open Platform អ្នកណាផ្សេងគិតអីកុំតែខ្វល់សំខាន់ឲ្យតែការងារយើងនៅធម្មតាមានអ្នកចូលមើលច្រើនជាង 40% ទំនងចង់នឹងថៃជើងនេះបាស់ជើងហើយនៅយើងបាស់ជើងឬអត់គ្មានអ្នកណាខ្វល់នោះទេពួកគេខ្វល់តែថាពួកយើងមានអ្វីផ្សាយឬអត់ប៉ុណ្ណោះអ្នកណាជាអ្នកផ្ដាំរឿងនេះមុនគឺថាំងជាយើងនាងនឹងទៀតហើយតាមខំខ្ញុំមិនលែងជារឿងធម្មតាហើយតែរឿងនេះខ្ចោខ្ចាយទៅក្រៅបញ្ហានឹងមានបន្តបន្ទាប់តែឆែកមើលខ្យល់បាក់ទៅខាងណានរណាបានប្រយ័ត្នបំផុតដឹងហើយបងម៉ែនគិតថារឿងពិតឬមួយក៏ខ្លាំងខ្លាយបើសិនជាប៉ះពាល់ដល់វេទិកាមហាជនដែលអាណាច្បាស់ជាប្រាប់ខ្ញុំមិនប្រាប់អញ្ចឹងគឺមិនអីបើឬអត់គឺជារឿងឯកជនរបស់នាងមិនតេតើនឹងយើងទេចង់សួរសុខទុក្ខក្នុងនាមជាមិនបើនាងចង់ប្រាប់នាងនឹងប្រាប់មិនបាច់ត្រូវបង្ខំមិនបាច់សួរនាំអញ្ចឹងពួកយើងផ្សាយឬមិនផ្សាយលេយៀនឯងសម្រាប់ទៅរឿងដែលគ្មានការបញ្ជាក់ចាត់ទុកថាជាពាក្យចចាមអារ៉ាមមានរឿងតែមួយគត់ដែលការពិនដែលអាណាបដិសេធមិនឆ្លើយតបនឹងពាក្យចចាមអារ៉ាមពីខ្លួនយើងផ្សាយតែមួយនេះបានហើយល្អណាស់ដោះស្រាយរួចហើយសុំជាស្ត្រីអ្នកអានព័ត៌មានឆ្នាំមែនលោកដឹងទេអ្នកខ្លះយល់ថាពាក្យព័ត៌មានមកពីពាក្យញូបូកជាមួយអក្សរ S បានន័យថាព័ត៌មានថ្មីជាច្រើនខ្លះទៀតនិយាយថាជាពាក្យកាត់នៃទិសទាំង4លេចកាត់ជើងត្បូងបានន័យថាព្រឹត្តិការណ៍កាត់ពីគ្រប់ទិសទីទោះបែបណាក៏ដោយទាំងនេះជាគោលដៅព័ត៌មានរបស់យើងច្នៃប្រឌិនធំទូលាយល្អមិនបាច់និយាយវែងឆ្ងាយចំណុចសំខាន់ពិភពអនឡាញកំពុងតែរីកចម្រើនពិសេសជាមួយបច្ចេកវិទ្យា AI ប្រហែលថ្ងៃនេះមានគេនិយាយរឿងស្រីមានបំផុតនៅហុងកុងកើតមហារាជហើយនាងមិនដឹងរឿងនេះទេពាក្យចចាមអារ៉ាមអននេះខ្ញុំមិនខាត់ពេលទៅជីកឬគល់ទេព័ត៌មាននាងសាប់យ៉ាងហ្នឹងឲ្យខ្ញុំជឿយ៉ាងម៉េចបានថាផលិតរឿងបានល្អនោះបើសើពួកយើងច្បាស់ជាដឹងកាលណាយើងបើកក្រុមហ៊ុនមួយហើយបណ្ដាញទំនាក់ឈប់និយាយអត់ប្រយោជន៍ទៅឥឡូវនាងប្រាប់ខ្ញុំមកថានរណាជាប្រតិការនីខ្ញុំនាងស្លៀកសំពត់ខ្លីទេខ្ញុំមិនដែលស្លៀកសំពត់ទេហើយតែលេឲ្យខ្ញុំខ្ញុំសូមមើលចំណុចសំខាន់ត្រួសបែបលឿនព្រមចង់ឲ្យខាត់ពេលតដែលដូចស៊ុបមាន់ទូទៅពេកអត់ប្រយោជន៍វាដូចជាអត់ប្រយោជន៍ទេនាងនិយាយពីចក្ខុវិស័យនិងទស្សនវិស័យក្រុមហ៊ុនប៉ុណ្ណោះ
កុំប្រាប់ណាថានាងកម្រឡើងធ្វើបទបង្ហាញមកខ្ញុំមករៀននាងពី3ក្បាច់ចុះកម្មវិធីនេះហៅថា PowerPoint ដំបូងត្រូវមាន power ហើយបន្ទាប់មកមាន point វានិយោគិនពួកយើងសាមញ្ញណាស់ទី1តើនរណាជាតារាព័ត៌មានរបស់នាងទី2យើងបានប្រាក់ចំណេញដោយរបៀបណាតែនិយាយតាមត្រង់ព័ត៌មានតាមទូរទស្សន៍នៅប៉ុស្តិ៍ផ្សាយព័ត៌មានដូចតែគ្នាទេចំណុចដែលសំខាន់ត្រង់ថានាងមានតារាព័ត៌មានឬមួយក៏អត់នាងអាចនាំ Bella ហើយនិង Zoe មកបានទេមកស្លៀកសម្ពុតខ្លីហ៎ស្លៀកសម្ពុតខ្លីរាងស្អាតមានការផ្សាយពាណិជ្ជកម្មច្បាស់ជាល្អមើលរួចយើងនឹងអាចបង្ហាញលទ្ធផលដ៏ល្អមួយប្រាប់ទៅវិនិយោគិនថានឹងបានប្រាក់ចំណេញមកវិញនៅពេលណាកម្រិតភាគរយប្រមាណខ្ញុំនឹងមិត្តភ័ក្តិនឹងបោះទុនភ្លាមត្មងប្រាក់ចំណេញច្បាស់ជាមានតែលោកជេនខ្ញុំចង់ឲ្យយល់ចំណុចនេះមនុស្សបើកមើលប៉ុស្តិ៍ព័ត៌មានគឺចង់មើលព័ត៌មានចង់ដឹងថាជុំវិញពិភពលោកកើតរឿងអីខ្លះដូច្នេះទៅព័ត៌មានជាគ្រឹះនៃប៉ុស្តិ៍ព័ត៌មានខុសគ្រឹះពិតប្រាកដគឺជាដើមទុនបើគ្មានលុយរបស់ពួកយើងនាងអាចបើកប៉ុស្តិ៍ព័ត៌មានបានទេអូខេខ្ញុំមិនមែនមកចោទប្រកាន់អ្នកណាខ្ញុំគ្រាន់តែចង់មកជួបម៉ាដាមបោះបង់ទៅឯងរកគាត់មិនឃើញទេឯងលើបរកគាត់ឃើញអញចង់ធ្វើយ៉ាងម៉េចជាស្ដីឲ្យគាត់ឯងវល់គាត់ឲ្យមកវិញឯងមិនអាចផ្លាស់ប្ដូរការពិតបានទេខ្ញុំជឿជាក់ថានៅមានផ្លូវចេញឯងស័ក្តិសមជាគ្រូរបស់ស្រីល្ងងមែនខ្ញុំក៏ស័ក្តិសមនឹងទទួលបានការបកស្រាយដែរឯងអាចកាត់ពីហេតុផលរាប់រយស្ថានភាពទីផ្សារប្រែប្រួលសេដ្ឋកិច្ចខាងក្រៅកំពុងរងសម្ពាធគោលការណ៍ក្រុមហ៊ុនត្រូវបានកែសម្រួលឬក៏ជាករណីប្រធានសាស្ត្របានម៉ាដាមនិយាយដោយផ្ទាល់មាត់មានអីខុសគ្នាព្រោះខ្ញុំទុកចិត្តម៉ាដាមជឿថាគាត់មិនកុហកខ្ញុំនៃបង្កប់គឺឯងមិនទុកចិត្តខ្លួនឯងយ៉ាងម៉េចនៅខាងក្រៅត្រូវគេវាដំខ្លាំងមើលឃើញការពិតច្បាស់ហើយមែនទេនៅ SNK ខ្ញុំប្រឈមនឹង Kingston ម្នាក់នៅខាងក្រៅមនុស្សដូច Kingston មានគ្រប់កន្លែងឯងរើផ្លូវដើរលើដើមទុនជួបមនុស្សប្រភេទនេះគឺជាមិនផុតនោះឡើយហេតុអីមិនបដូរមកជាម្ចាស់ផ្ទះវិញទៅឲ្យដើមទុនត្រឹមត្រូវរត់មករកឯងខ្ញុំគ្មានពេលរងចាំទេដឹងអត់ថាមនុស្សជាច្រើនដាក់ច្បាប់ឈប់ដោយសារខ្ញុំដាច់ខែនេះជាថ្ងៃចុងក្រោយពួកគេហើយខ្ញុំត្រូវទទួលខុសត្រូវបើខ្ញុំជាឯងវិញខ្ញុំនឹងកាត់ផ្តាច់ទំនាក់ទំនងអញ្ចឹងយើងគ្មានអីត្រូវនិយាយទេចាងជាយានមក open platform មកខ្ញុំយកឯងខ្ញុំសន្យាជាមួយពួកគេហើយបើមិនទាន់ដោះស្រាយខ្ញុំមិនទៅធ្វើព័ត៌មានវិញទេសំណើរបស់បងខ្ញុំអរគុណណាស់អរគុណខ្ញុំក៏សរសើរនៅភាពរឹងរូសមិនបោះបង់របស់ឯងណាក៏ប៉ុន្តែសម្រាប់ចិត្តយឺតជោគជ័យនឹងទៅឆ្ងាយសូមវល់ជួយខ្ញុំផងទៅខ្ញុំត្រូវបង់ផ្ទះនឹងការប្រពន្ធទៀត Kingston នៅជិះគ្នាបន្តិចបានទេរវល់មួយថ្ងៃហើយមិនទាន់ញ៉ាំបាយអីទេសូមទៅដោះគោបន្តិចសិនយកមួយទេណាអត់ទេអរគុណមិនដែរទេនិយាយមកខ្ញុំចង់សួរថាបោកកលឹកដែលបានលាឈប់បងចាត់ចែងបែបណាឯងចាប់អារម្មណ៍លើគេខ្ញុំចង់លើកលែងឲ្យគេឡោះឲ្យហេតុផលមួយមកត្រូវចិត្តខ្ញុំនឹងយល់ព្រមឥឡូវគ្រប់គ្នាកំពុងតែមើលមកពួកជើងគឺជាពណ៌ទូរទស្សន៍ធំត្រូវការមើលមាត់ធំទុំមិនពេញចិត្តក៏ត្រូវតែធ្វើថ្លៃធ្នូស្ដាប់ទៅតំណងតើទាំងនេះជាលិខិតលាឈប់រឿងអ៊ីមែលខ្ញុំនឹងឲ្យម៉ាកូផ្ញើច្បាប់
មួយនេះគួរទៅយកបាន ដាក់ព្រើផ្នែកខាងក្រៅ 90% គឺដូចនេះបញ្ចេញវាឲ្យឆ្ងាយបំផុតកុំឲ្យគេតាមដានដឹងពួកយើង រូបមួយសន្លឹកការពិតមិនទាន់ដឹងច្បាស់ល្មមធ្វើឲ្យតម្លៃទីផ្សារហ៊ុន HD Syntech ធ្លាក់ចុះ 10% គេកំពុងជជែកពីចរន្តសាច់ប្រាក់យើងត្រូវកាត់ផ្ដាច់រងចាំតែថ្ងៃបិទទ្វារប៉ុណ្ណោះពីមុនអាចមិនបារម្ភតែឥឡូវស្លន់បាន មិនថាពិតឬមិនពិតដៃអាណាគូតែចេញមកនិយាយខ្លះទៅទាំងម្ចាស់ពីហ៊ុនហើយនឹងបុគ្គលិកគឺសុទ្ធតែត្រូវការធនធានឲ្យបានច្បាស់លាស់ អញ្ចឹងធ្វើម៉េចថ្ងៃនេះនាងឈឺស្អែកនាងកែធ្វើប្រុសស្អែកទៀតនាងជាអេលីនត្រូវតែបញ្ជាក់គ្រប់ពេលទេអញ្ចឹងមិនដូចពួកអត់វិជ្ជាជីវៈព័ត៌មានកន្លុកខួតទៅហើយទេឲ្យតែពួកយើងស្គាល់ខ្លួនឯងច្បាស់លំនឹងហិរញ្ញវត្ថុមិនខាតបង់នៅដំណើរការគឺបានហើយ យ៉ាងណាគួរចេញសេចក្តីថ្លែងការណ៍ពីចំណុចចុងក្រោយមិញនេះផងអ្នកងារខាងក្រៅគេលែងជឿជាងហើយគេលែងផ្សាយពាណិជ្ជកម្មជាមួយនឹងពួកយើងហើយបន្តិចទៀតនឹងត្រូវបិទទ្វារមិនខាន គ្មានសេចក្តីថ្លែងការណ៍កុំឲ្យពួកព្រាយចាំស៊ីពេ បងម៉ែនបងតែងតែមានផែនការ3រហូតបើសិនជាដៃអាណាពិតជាមានជំងឺមែនពួកយើងធ្វើម៉េច បងម៉ែនមកសួរសុខទុក្ខដែរណាមែនទេមានដឹងស្ថានភាពគាត់បែបណាដែរទេគេថាគាត់រួចបានតែ3ខែទៀតទេបងពិបាកចិត្តដែរទេកុំទាន់យំអីតាមស្រួលនិយាយមួយមក បងរាជអគ្គអន្តិចមើលថាខ្ញុំមិនយំដែរទេសេមឯងមានតួនាទីរាយការណ៍ព័ត៌មានមិនមែនផលិតព័ត៌មាន អាចធ្វើឲ្យបងឈប់ឲ្យព្រមនិយាយទុកថាខ្ញុំឈ្នះហើយមានអ្វីចង់បន្ថែមទេឬចង់ឲ្យខ្ញុំនិយាយជំនួសបងថតបន្តទៀត ខាធីណែនៅរាត្រីប្រគល់ពានរង្វាន់នឹងមានវត្តមានបុគ្គលលេចធ្លោនឹងមានឥទ្ធិពលបំផុតចូលរួមរំខានឯងហើយណា ស្អាតគឺស្អាតហើយក៏ប៉ុន្តែខ្ញុំជាមន្ត្រីរាជការម៉ូដមួយនេះគួរតែឯងជាអ្នកស្លៀក បើស្លៀកបានខ្ញុំស្លៀកហើយប្រហែលឆ្នាំនេះខ្ញុំអង្គុយតែកន្លែងធ្វើការមិនសូវបានទៅចូលរួមកម្មវិធីជួយបង្រៀនពី3ក្បាច់ផងបានទេ มันមានអ្វីពិសេសទេគ្រាន់តែជូននេះមកបាននឹងរកមនុស្សជជែកអីតែប៉ុណ្ណឹងគ្រាន់តែញញឹមឲ្យច្រើនទៅគឺបានហើយបើមានអារម្មណ៍ថាមិនសនុកចិនអាចសារនិយាយពីទស្សនវិជ្ជាព័ត៌មានរបស់ឯងប្រាប់ពួកគេ កំពុងឌឺដងខ្ញុំម៉េ ខ្ញុំនិយាយមែនក្នុងកម្មវិធីនោះទោះជាពួកគេមិនចាប់អារម្មណ៍ក៏ពួកគេត្រូវខំមាត់សង្កត់ចិត្តស្ដាប់ឯងនិយាយចាប់ដែរ អូខេលោកដឹងទេខ្ញុំឲ្យភាគទី3ផ្ទៀងផ្ទាត់រឿងនឹងរួចហើយ ស្គាល់ពីអ្នកនេះជានរណាទេកុំប្រកែកគ្នាព័ត៌មាននៅទីនេះទាំងអស់ពួកយើងចាំបងអៃវ៉ាន់និងសែមសម្រាប់ចិត្តទៅគឺនាងមិនចង់ជឿខ្ញុំមិនទាំងស្គាល់ពីអ្នកនេះផង បានអីខ្លះហើយនៅ Michael លេចជឿមុនទៅ ខ្ញុំបានទៅមន្ទីរពេទ្យដែលថ្លៃបំផុតនិងឯកជនបំផុតសួរអ្នកអនាម័យនិងសន្តិសុខនិងកលៀននពថាជាការគ្មាននរណាបានឃើញដែរអាណាទេ ខ្ញុំក៏បានខ្លំមើលការិយាល័យមេធាវីគាត់ឧស្សាហ៍ទៅពី3ថ្ងៃនេះតែមិនឃើញអ្នកមកពី Edison Tech ទេ នៅខាងក្រៅក្រុមហ៊ុនគាត់ក្រៅពីអ្នកកាសែតគ្មានអ្វីខុសប្រក្រតីទេ ខ្ញុំរកឃើញពីអ្នកដែលធ្លាប់ជួបដែរអាណា ខ្ញុំសូមបញ្ជាក់គ្រាន់តែជាការអះអាង ម្នាក់ជាគ្រូពេទ្យជំនាញផ្នែកមហារាជមកពីកោះប៉ៅថយម្នាក់ទៀតជាគ្រូហុងស៊ុយនៅគាត់ថងលោកគ្រូឈិនគេទាំងពីរនិយាយដូចគ្នាបេះដាក់ថាពួកគេបានជួយព្យាបាលជំងឺដែរអាណា និយាយរួមគ្រាន់តែជាគ្រូទាយតាមផ្លូវពួកគេគ្រាន់តែចង់តោងឈ្មោះអ្នកល្បីតែប៉ុណ្ណោះបើយកព័ត៌មាននេះទៅផ្សព្វផ្សាយវាមិនខុសអីពីធ្វើឲ្យ SNK ត្រូវគេសើចចំអកទេ ចុះលោកសើបដឹងអី មិនទាន់មានទេ ប្រកាសហើយ អញ្ចឹងត្រូវផ្សាយព័ត៌មានបែបនេះ អញ្ចឹងលោក ឈប់ឆ្លោះគ្នាបានទេខ្ញុំឃ្លាំមើលនៅផ្ទះដៃអាណាអស់3ថ្ងៃគ្មានអាណាចេញចូលទេវាំងននទាញបិទចិត្តថ
ថាមនុស្សធំមិនទៅធ្វើការតែក្មេងៗត្រូវទៅរៀនឬហោចណាស់ក៏កំងអីញ៉ាំដែរតែនេះស្ងាត់ឲ្យចងុំច្បាស់ណាស់ថាពួកគេចង់លាក់ខ្លួនពីពួកយើងខ្ញុំគិតថាប្រហែលជាទៅស្នាក់នៅសន្តាគារឬកន្លែងផ្សេងបាត់ហើយតែកន្លងមកនេះមានតែម្នាក់គត់ដែលបង្ហាញខ្លួននៅទ្វារផ្ទះគាត់បានឃើញវីដេអូហើយដឹងហើយថាជានរណាល្អណាស់ផោះតាំងនៅទីនេះទាំងអស់អាយវ៉ាន់យ៉ាងម៉េចដែរទៅដឹងថាខ្ញុំកំពុងគិតពីនរណាដែរទេឆេងចុងពណ៌ការនោះគឺដូចពេលនេះយ៉ាងចឹងផោះតាំងគឺមានដល់ហើយតែនៅតែគិតថាគួរតែផ្សាយឬមួយក៏អត់ឥឡូវខ្ញុំសួរអ្នកទាំងអស់គ្នានរណាហ៊ានថាខ្ញុំគ្មានអ្វីត្រូវខាត់បងរួចឡើងផ្សាយទៅនរណាហ៊ានថាខ្ញុំទៅរក្សាគោលការណ៍ឲ្យបានជាប់នោះតែខាត់គឺមិនផ្សាយទេថាមាននរណាហ៊ានភ្នាល់ធំរួចសម្រេចថាផ្សាយរឿងនេះដែរទេមានឋានៈដូចគ្នាឬអត់ខ្ញុំសារភាពថាមិនហ៊ាននោះទេបើសិនជាមាននរណាហ៊ានចេញមកបញ្ជាឲ្យផ្សាយអ្នកនោះអញគួយកែខ្ញុំបានCouldn't make it clear. I'm so confused. I found a mirror somewhere in my heart. Beautiful, it's beautiful deep inside my heart. Try to brighten up your eyes, 'cause the truth will never lie. That's why the